េះថាច្បាស់ច្បាស់ពតព្រោះអីនេះអរាខ្ញុំទីបានតែស្រីស្រីស្រីណាខ្វះប្តីខ្ញុំជួយគេឲ្យបានខ្ញុំមិនជឿទេណាលោកខោអើយនេះខ្ញុំមកផលឡើយនាំតែរំខានខ្ញុំស្អាតម្លឹងតែរំណៃមិនបានចង់បានតែកាលាមកកាន់តែស្អាតស្អែកនេះស្អីត្រូវខ្វះប្តីស្រីត្រូវបឹងណាហោមិនរមែនទៅនាំអើយវត្តពូត្រូវតែបឹងហោឲ្យទូទាយខ្ញុំម្ដងអើស្រីនាងកាត់ឆ្នាំអីសុំតែប្រាប់ថ្ងៃស្រីកាត់ដល់នោះផងខ្ញុំកើតថ្ងៃអាទិត្យណាលោកហោបមិនអីចំនួនល្អចាំបាត់ទូទាយឲ្យថ្ងៃអាទិត្យពេជ្ររត់បងបាត់ថ្ងៃឆាប់យ៉ាបើបាត់ថ្ងៃហើយយ៉ាវាមិនទៅនេះរកទីមានផ្លូវទេណាសុំឆ្លើយតំបងមករកស៊ីទាំងណាវាចំណាត់ខំតាំងឲ្យយូរឆាប់គង់នឹងធូកសុយចាំតែលេងយ៉ាបាទឲ្យបងអ្នកភ្លេងអើយអរគុណណាស់ស្អាតណាអូយចាំងយាយពាកប៉ិតចឹងមកប៉ន្តែខ្ញុំមើលរូបរាងទៅស្អាតណាស់បងឯងខ្ញុំមើលទៅដឹងតែរឹងហ្មងមើលទៅបងឯងដឹងតែរឹងពើសត្មងនៅខ្ញុំរឹងយូរហើយរឹងតាំងពីដើមមករឹងមែនរឹងស្អីអត់ដឹងខ្លួនទៀតចំណាស់ហ្នឹងឯងដូចឈួតចឹងចាបាទឥឡូវហ្នឹងវាអត់តាន់រឹងឥឡូវហ្នឹងអត់តាន់ដឹងរឹងមិនវាអត់តាន់រឹងប៉ុន្តែខ្ញុំដឹងតែបងឯងរឹងហើយឥឡូវរឹងនោះរឹងហើយតែរឹងដោយពេលអេអត់មានរឹងដោយពេលទេខ្ញុំដឹងតែបងឯងរឹងឥឡូវនេះដឹងតែរឹងហ្មងឥឡូវហ្នឹងចាអត់អត់តែម៉េចស្នល់ហ่าស្នល់តែម៉េចខ្ញុំដឹងតែរឹងហើយខ្ញុំគ្រាន់តែមើលក៏ដឹងតែរឹងដែរញូស្នល់ហើយបាច់ចាំយកតាគៀកហ៎ស្នល់បរឹងអេខ្ញុំដឹងតែរឹងភ្នាល់ដាក់អីក៏ដាក់ដែរខ្ញុំដឹងតែរឹងហើយហ៎អត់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 ស៊ីកុំកុហកខ្ញុំមុខនេះខ្ញុំដឹងតែរឹងហើយអត់សោះស្អីគេអត់សោះស្អីអត់រឹងសោះឥឡូវសួរថាបើបងឯងមិនរឹងប៉ឹងទេបងឯងឈរលើឆាកហ្នឹងកើតទេអូរឹងប៉ឹងហ៎អូខ្ញុំហ្នឹងរឹងតែតឹងមានតែរឹងតែតឹងទេគេនិយាយរឿងរឹងប៉ឹងអូមនុស្សរឹងប៉ឹងគឺថាថែសុខភាពសួរលេងឆោតបាទចង់និយាយឆោតឆោតចឹងមើលខ្ញុំមកស្អាតស្អាតតាស្លៀកពាក់ក៏សមរម្យទៀតចាកូនខ្មែរបងនារីខ្មែរអញ្ចឹងអូឪពុកម្ដាយខ្ញុំបដៅខ្ញុំមកសំបីតាស្លៀកពាក់អាលិចលើស្មើក្រុមខ្ញុំចង់កាត់លើនេះថាកូនឯងបើស្លៀកប៉ុណ្ណឹងគេហៅថានារីខ្មែរអូខ្ញុំប្រាប់ទៅមនុស្សខ្ញុំបើស្រីខ្មែរមិញគេថាម៉េចគេថាបញ្ញាពិតកល្យាណនៃស្រីគ្រប់លក្ខគឺខ្ញុំនឹងឯងអត់ដែលឲ្យប្តីដឹងហ៎លក្ខអត់ឲ្យដឹងសោះអត់ទេបើនិយាយពីអ្នកចាស់ចាប់ចាស់ចាប់បុរាណគេថាអាយុ5 10មិនចូលមកលុបចូលមកលុបគេមិនឲ្យដល់ខ្ញុំមកសំបីតែឃើញប្រព្រឹត្តខ្ញុំមិនដែលស្រឡឹងភ្នែកមើលចំថ្លែទេតែខ្ញុំសួរបន្តិចខ្ញុំប្រាប់ទៅឧទាហរណ៍ថាបើមានគេស្រឡាញ់ម្នាងឯងម្នាងឯងមិនដែរអរគុណណៃបងតែគេស្រឡាញ់ប៉ុន្តែអត់ទេអត់ទេហ៎ចុះបើគេមានលុយមានទ្រព្យសម្បត្តិហើយតែមានប្រពន្ធកូនអីហើយគេបបួលនាងដើរលេងអីមិនដែរអូយណែអរគុណណៃតែគេស្រឡាញ់អាហ្នឹងរឹតតែអត់ទៀតហើយអត់ទៀតចាអាចបើដូចជាកំឡោះម្នាក់មហាសេដ្ឋីមានទ្រព្យសម្បត្តិមហាសាលហើយនៅទំនេរស្អាតគេស្រឡាញ់នាងមិនដែរនៅដល់រងងាប់អីទៀតមិនចំយោអត់ដែលហ្នឹងអាហើយចាំបើគេអត់គេអត់មានប្រពន្ធហើយគេមានទ្រព្យសម្បត្តិទៀតបាទហើយរឿងអីនៅដល់ណាទៀតទ្រព្យសម្បត្តិទៀតអឺចាំដល់ឡាញ់លុយដែរស្រីលុយដែរអូចុះមិនតស៊ីឯងហ្នឹងអីគេខ្ញុំក៏ប្រុសលុយដែរអើស្អីបងឯងប្រុសលុយដែរបាទនិយាយលេងនិយាយមែនអីខ្ញុំតែមិនណាឲ្យលុយហ៎អាមិនមកអោយលុយមិនដូចរឿងគេនិយាយមួយគេថាប្តីប្រពន្ធប្តីហ្នឹងចេញទៅរស់ស៊ីឆ្ងាយចាទៅខេត្តឆ្ងាយឆ្ងាយ
ពី3ខែបានឡប់មកវិញម្ដងអញ្ចឹងមកដល់រកគេរៀងដាក់រៀងស្រឹងងល់មកវិនាយគេខំចាំដល់ដាក់ដៃប្រពន្ធគេផ្លេតទៅហ្មងចូលបន្ទប់ផ្លាប់ចាហើយវានៅព្រឺព្រឺភ្នែកផងនោះដល់តែគេបែបរៀងហូបហើយគេហូតលុយខ្វាក់$100ដុល្លារហុចទៅប្រពន្ធគេប្រពន្ធយើងប្រពន្ធទទួលលុយហើយបែបរៀងមមីមកមើលដែរនោះមើលក្ដាស់មើលកដាស់ឃើញ100លោកដៃទៅស្រោមខ្នើយទាញមកហាអាប់ឲ្យប្តីវិញមកចឹងហ៎អត់មិនបានទៅទាញ50ប្តីឲ្យ100បាទហើយដល់ពេលហើយប្រពន្ធហ្នឹងមើលលុយ100ឃើញហើយហើយលោកទៅយកលុយ50អាប់ឲ្យប្តីវិញបាទអញបានន័យថាម៉េចបងបានន័យថាប្តីហ្នឹងតាឲ្យឲ្យលុយឲ្យឲ្យលុយបាទហើយប្រពន្ធនោះឃើញលុយតែលើសចំនួនអាប់ចឹងមកមិនឈួតមិនលុយដូចគ្នាអូនចង់បានន័យថាប្រពន្ធនឹងស្មោះត្រង់ជាមួយនឹងប្តីបាទស្មោះត្រង់ជាមួយប្តីថាប្រមាណគឺប៉ុណ្ណឹងហីបាទហើយបើប្តីឲ្យលើកអត់យកដែរអត់លើកអត់យកទេយកតាហាចង់បានន័យថាបានន័យថាប្រពន្ធធ្លាប់អាប់ហាហូតអាប្តីធ្លាប់ដែរហើយឲ្យលុយរហូតស្អប់មានមនុស្សស្រីដល់ថ្នាក់នឹងទៀតហ្នឹងខ្ញុំជឿដឹងបើមមីមមើលមនុស្សស្រីទូទៅតែងតែស្រឡាញ់ប្តីហើយតែងតែគោរពប្តីមិនដែលចេះមានប្រុសឈ្មោះលេងខ្ញុំប្រាប់ទៅត្រូវហើយយើងត្រូវប្រកាន់ចរិតចឹងហ្នឹងហើយនារីខ្មែរយើងមិនអាចយកប្តីមួយប្តីពីរអីចឹងទេកុំឲ្យដូចអាពួកម៉ាក់ខ្ញុំហ្មងថ្ងៃមុននោះថៃតាលពីខ្ញុំនៅកន្លោះហ្នឹងហ្នឹងហើយវាបានប្រពន្ធចាដល់បានប្រពន្ធទៅច្រយអើយមិនទៅបងអណិតវាថៃប្រពន្ធវានៅរលួយមានសហាយអូកុំឲ្យសោះណាឆាយឯងអត់ទេបងស្បត់ក៏ស្បត់ដែរបងរួយមានសហាយវិញអាវិតរោស៊ីបាត់ចឹងទៅប្រពន្ធនោះនាំប្រុសមកដេកម៉ែអូយបានតែប្តីមកវិញមិនទៅបងបើនៅអូនណាបើកទ្វារសហាយលឺចឹងព្រួយអឺលោតតាមពងអួយមិនទៅលោតទៅដីអាប្តីឃើញចឹងខឹងពេកអឺទាញអាទូលើកអាទូប៉ប៉ណ្ណាណៃគប់អាសហាយងាប់ឯក្រោមទូធំប្តីលើកលើករួចមកមកមកកំហឹងមកកំហឹងឲ្យទូឈើទូអីបាទទូឈើធំក្រាក្រាក់ទៀតយីមកកំហឹងឆាក់ខឹងមនុស្សក៏តែខឹងលើករួចហើយមិនទៅបងងាប់ងាប់អាខ្លួនឯងវាខឹងនឹងប្រពន្ធពេកស្ទះមិនទៅងាប់ដែរអាប្តីនឹងងាប់ទៀតងាប់ទៀតអូយបាទថាដល់ឲ្យខ្មោចនឹងមានអូយខ្ញុំហើយដល់អញ្ចឹងទៅហើយអាសហាយក៏ងាប់អាប្តីក៏ងាប់អញ្ចឹងព្រលឹងហ្នឹងវល់វល់ងាប់ទៅហ្នឹងអត់មានទៅណាទេអឺតាមពងអួយមកមិនដឹងអាបកាច់ណាបើលើកអាដេញទូមកគប់មកលើខ្ញុំជិះអាប្តីហ្នឹងទៀតខ្ញុំងាប់បដាយអឺព្រោះអាខ្មៅស៊ូចុះបងឯងងាប់ដោយសារអីដែរអឺខឹងពេកប្រពន្ធខ្ញុំមានសហាយខ្ញុំខឹងពេកស្ទះទ្រូងងាប់ដែរដល់កំពុងស៊ូស៊ូគ្នាស្រាប់តែក្លេកមើលឃើញអាមួយទៀតងាប់នៅក្នុងទូណែនណាទូដែលលើកមកហ្នឹងងាត់នៅក្នុងមួយទៀតចាំ3ហើយមិនទៅអត់មានអាក្នុងទូមួយទៀតបាទសួរថាចាឯងមិនដែរខ្ញុំមកមុនគេរបស់វាចឹងមែនទេធ្វើម៉េចចឹងបានគេមកឲ្យមាន2មាន3ទេវាបាបមកមុនគេមកមុនគេឲ្យចូលទៅក្នុងទូអឺដល់គេនេះមកស្លែកមកចូលក្នុងទូអើចូលក្នុងទូអានោះគឺកំពុងតែដេកដេកអាប្តីមកទៀតអឺមកដល់គោះទ្វារនេះលោតប្រុចប្រុចអាប្តីលើកទូគប់ងាប់ទាំងពីរអណិតតែខ្ញុំអណិតតែខ្លោចចិត្តមានអាមួយទៀតអីអត់ចេះចប់ឲ្យបងឯងទៅតាមដល់ខ្មោចទៀតបាទខ្ញុំទៅមើលខ្មោចហ្នឹងបាញ់ងាប់សួរវាមែនខ្ញុំអត់ទេងាប់មកភ្លេបសួរវាសិនហើយមិនទៅបាទខ្ញុំមកវិញមានអាមួយទៀតម៉េចប្តីប្រពន្ធខ្លួនឯងហ្នឹងពងអត់ដេកជាមួយប្រពន្ធហឹងហឹងទៅជាវើវើវើរៀបមកភាំងតែបាទសហាយមានប្រពន្ធនោះមកបដោះកោះព្រះកុកកុកកុកអូនណាបងមកតែមានប្រពន្ធកុំឲ្យមាត់ខ្លាំងពេកប្តីខ្ញុំមកអាប្តីលឺចឹងប្រុចអាកំពុងដេកមួយប្រពន្ធហើយមិនបានប្តីខ្លួនឯងនឹងរត់វិញអាចាំមនុស្សបែបធ្លាប់ដេកមួយគេដែរចឹង
ែមនុស្សធ្លាប់ខូចដល់រឿងច្រើនណាស់ដល់រឿងច្រើនណាស់បាទអរគុណច្រើនលោកអ៊ឹមបាទលោកអ៊ឹមសង្ស៊ីទៅជាដបងឆយដែលបានផ្ដល់ជាបាយការដរិទ្ធិយ៉ាងសំខាន់ថ្ងៃនេះនិយាយពីរឿងអប់រំរហូតណាស់ពាក់ទងជាមួយនឹងភាពស្មោះមួយនឹងមួយបាទតែប៉ិនមិញនឹងគាត់ជារឿងមួយគឺឱកាសអប់រំទេហើយជាបង្កប់នឹងការកំប្លែងជួនកាលឬខ្លះអត្តន័យផ្ទុយអត្តន័យស្របសូមពិចារណាដោយការទទួលខុសត្រូវបាទដោយសារតែរឿងនេះគឺ